បាទសួស្តីបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាខ្ញុំបកករណាខ្ញុំបាទសូមគោរពថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គតាមឋានានុក្រមនិងសូមគោរពលោកយាយលោកតាបងប្អូនពុទ្ធបរិស័ទទាំងអស់ទោះនៅទីជិតឆ្ងាយក្តីដោយសេចក្តីគោរពនិងការរាប់អានបាទថ្ងៃនេះដែរខ្ញុំសូមលើកយកនៅឆ្នាំទាំង12ដែលមានរាសីខ្ពស់មធ្យមនិងទាបដែលយើងហៅថារាសីខ្ពស់រាសីកណ្ដាលឬក៏រាសីស្រកចុះបាទនៅក្នុងឆ្នាំទាំង12នេះទៅតាមលំដាប់លំដោយហើយប្រសិនណាបើជាបងប្អូនបានស្ដាប់នៅកម្មវិធីនេះហើយត្រូវនឹងឆ្នាំដែលបងប្អូនកើតហើយនឹងថ្ងៃនេះដែរក៏គួរកបីដើម្បីជៀសវាងឬក៏ធ្វើនៅមង្គលការងារផ្សេងទៅតាមអ្វីដែលខ្ញុំបានប្រាប់បាទព្រោះនេះជាក្បួនតម្រាពីបុរាណដែលបានចែងទុកមកសម្រាប់ឲ្យកូនចៅប្រកបនៅជ័យមង្គលលាភសិរីសួស្តីធ្វើការងារអ្វីៗបានប្រកបទៅតាមសេចក្តីប្រាថ្នាសូមអញ្ជើញស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតឆ្នាំជួននៅថ្ងៃស្អែកនេះគឺរាសីខ្ពស់តែម្ដងបាទលេខសំណាងរបស់បងប្អូនគឺ925ហើយពណ៌សំណាងរបស់បងប្អូនគឺពណ៌សបាទសម្រាប់អ្នកដែលកើតឆ្នាំជួននៅថ្ងៃស្អែកមានលាភមានជ័យសិរីសួស្តីជ័យមង្គលច្រើនបាទកើតឡើងសម្រាប់ថ្ងៃស្អែកអញ្ចឹងសូមបងប្អូនទាំងអស់គ្នា comment លេខ925ហើយសម្លៀកបំពាក់ដែលយើងស្លៀកពាក់យកនៅហេងនៅថ្ងៃស្អែកហ្នឹងគឺពណ៌សបាទសូមកុំភ្លេចតាមដានឆ្នាំទាំងអស់គ្នាបាទឆ្នាំជូតសម្រាប់បងប្អូនដែលកើតឆ្នាំជូតធាតុទឹកពងទេវតាប្រុសរាសីថ្ងៃនេះខ្ពស់តែម្ដងការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះបាទមិនថាថ្ងៃណាទេតែយើងនិយាយថ្ងៃនេះគឺមានភាពសប្បាយរីករាយហើយម្យ៉ាងទៀតមានក្រុមមនុស្សចាំជួយយកអាសានិងជួយជ្រោមជ្រែងចំណិចក្រៅពីនេះបើលោកអ្នកធ្លាប់មានបញ្ហារឿងរ៉ាវពីមុនមកចម្រូងចម្រាសគ្នាយ៉ាងណានៅក្នុងថ្ងៃនេះគឺត្រូវដោះស្រាយបានដោយស្ងប់ស្ងាត់ទៅវិញចំណែកការងារផ្ដល់ផលល្អសម្រាប់ការងារតូចធំហើយក្រៅពីនេះក៏ផ្ដល់ផលទំនាក់ទំនងឬក៏ជាឱកាសមួយសម្រាប់លោកអ្នកចរចាកងត្រាឬធ្វើអ្វីមួយខាងអចលនទ្រព្យឬក៏និយាយស្ដីទៅការត្រូវការទិញអ្វីពីគេអញ្ចឹងគឺយើងអាចទៅនិយាយបានក្នុងថ្ងៃហ្នឹងការចំនួនជួញដូរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរការទិញចូលលក់ចេញគឺមានភាពរស់រវើកហើយបានផលមកវិញច្រើនហើយបើចង់រកស៊ីចូលហ៊ុនជាមួយនឹងដៃគូក៏ល្អប្រសើរដែរតែត្រូវមើលសមាជិកគេផងប្រយ័ត្នចាញ់បោកគេមិនថាពេលវេលាល្អថ្ងៃល្អខែឆ្នាំល្អយ៉ាងណាក៏ដោយតែយើងត្រូវប្រយ័ត្នបំផុតគឺការចាញ់បោកគេនឹងឯងបាទត្រូវប្រយ័ត្នមែនតើចំណែកបញ្ហាស្នេហាកំណត់ក្រមុំមានការរីកលូតលាស់និងមានភាពសុខដុមរមនាប្រពៃទេចេះយកចិត្តគ្នាស្រឡាញ់គ្នារហូតបាទក្នុងថ្ងៃហ្នឹងតែចាត់ស្អែកតើដឹងទេតែយើងនិយាយក្នុងថ្ងៃហ្នឹងបាទជាចុងក្រោយខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនប្រុសស្រីអំពូមិញទាំងអស់ដែលកើតឆ្នាំជូតនៅថ្ងៃស្អែកនេះគឺមានសំណាងល្អងើហេងចូលឈឹបតែម្ដងតែកុំភ្លេច share វីដេអូនេះមួយហើយ comment ដាក់លេខ925ហើយស្អែកត្រូវស្លៀកសម្លៀកបំពាក់ពណ៌សដើម្បីជាពណ៌នាំសំណាងដែលយើងបន្ថែមទៀតបាទឥឡូវហ្នឹងឆ្នាំជូតបានកន្លងផុតទៅហើយយើងចាប់ផ្ដើមឈានចូលទៅឆ្នាំឆ្លូវបន្តទៀតបាទឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះគឺមិនល្អទេគឺធ្លាក់ចុះបាទអត់ឡើងហើយក៏មិននៅកណ្ដាលដែរគឺចុះតែម្ដងបាទគេថាចុះខ្លាំងអញ្ចឹងដើម្បីធ្វើឲ្យរាសីរបស់លោកអ្នកមានភាពប្រសើរឡើងវិញគឺយើងត្រូវ comment លេខ651ហើយស្លៀកសម្លៀកបំពាក់ពណ៌ក្រហមបាទពណ៌ក្រហមគឺជាពណ៌ជួយលើករាសីរបស់បងប្អូនដែលធ្លាក់ចុះឲ្យមកល្អឡើងវិញគេថាកែពីគ្រោះមកលាភសំណាងវិញអញ្ចឹងបងប្អូនដែលកើតឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះសូមកុំភ្លេច comment លេខ651ហើយស្លៀកសម្លៀកបំពាក់ពណ៌ក្រហមដើម្បីជាការកាត់ឆុងនៅថ្ងៃស្អែកនេះហើយសូមតាមដានស្ដាប់ដូចតទៅឆ្នាំឆ្លូវសម្រាប់បងប្អូនដែលកើតឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសជាសេចថ្ងៃនេះចុះតដែរស្រត់ចុះតែម្ដងអានេះមិនខ្ពស់តដែរគេស្រត់ចុះតដែរស្រត់ចុះ
ការរស់នៅប្រចាំថ្ងៃនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតើទៅចេះមើលស្ថានភាពពីព្រោះថាហេតុការណ៍នឹងកើតឡើងដោយនឹកស្មានមិនដល់វាជាពុទ្ធហេតុឬក៏ជារឿងមិនល្អជាមួយនឹងអ្នកដទៃដែលកើតច្រើនជាងរាល់ថ្ងៃបាទអញ្ចឹងបានថាក្នុងថ្ងៃហ្នឹងស្ថានភាពការងាររស់នៅប្រចាំថ្ងៃរបស់យើងមានភាពស្មុគស្មាញច្រើនឬក៏មិនល្អទេអាចនឹងកើតហេតុការណ៍ណាមួយជាមួយអ្នកជិតខាងឬក៏អ្នកដែលទៅកន្លែងឆ្ងាយអញ្ចឹងណាបាទអញ្ចឹងយើងត្រូវប្រយ័ត្នបន្តិចចំពោះកិច្ចការងារប្រចាំថ្ងៃការប្រកបរបរការងារខ្សត់មនុស្សល្អតែមកសម្បូរមនុស្សតាមចាប់កំហុសនិងបង្កបញ្ហាចឹងថ្ងៃហ្នឹងអត់សូវមានអ្នកល្អមករាប់អានជាមួយទេមានតែមនុស្សចាំចាប់កំហុសឬក៏ចង់ចំណានឈ្នានេះឬចង់ផ្សេងផ្សាអញ្ចឹងយើងដឹងហើយគួរតែប្រយ័ត្នប្រយែងមែនតើការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរពេលនេះមានការហូរចេញហូរចូលមិនទៀងទាត់ដូច្នេះមិនគួរផ្សងព្រេងបោះទុនរកស៊ីធំដុំនោះទេជាពិសេសគឺយកទៅលេងល្បែងស៊ីសងនាំចប់បំណុលពេញខ្លួនអញ្ចឹងយើងត្រូវប្រយ័ត្នមែនតើបញ្ហាស្នេហាប្រុសស្រីក្នុងថ្ងៃនេះមានភាពលូតលាស់ទៅមុខនិងកំពុងស្រស់ស្រួលគ្នាល្អប្រពៃអញ្ចឹងអាចនឹងបញ្ហាផ្សេងតែចំពោះបញ្ហាគ្រួសារស្នេហាគឺល្អប្រសើរធម្មតាទេបាទជាចុងក្រោយនេះក៏សូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនដែលកើតឆ្នាំឆ្លូវដែលរាសីមិនល្អនៅក្នុងថ្ងៃស្អែកនេះសូមឲ្យខមមិនលេខ16651 share វីដេអូនេះចេញសរសេរលេខ1651ស្លៀកពាក់សម្លៀកបំពាក់ពណ៌ក្រហមនៅថ្ងៃស្អែកនេះដើម្បីកាត់ឆុងលើករាសីឲ្យលោកអ្នកកែប្រែពីគ្រោះទៅជាលាភវិញសូមឲ្យសំណាងល្អគ្រប់ភារកិច្ចបាទប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបន្តអំពីឆ្នាំនេះទៅគឺចូលទៅដល់ឆ្នាំខាបាទយើងសូមបងប្អូនរងចាំស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំខាបាទឆ្នាំខារាសីនៅថ្ងៃស្អែកគឺមធ្យមមិនឡើងហើយក៏មិនចុះដែរគឺមធ្យមបាទលេខសំណាងរបស់បងប្អូនគឺជាលេខអ្វីទៅបាទគឺលេខ858បាទ858ហើយពណ៌សំណាងរបស់បងប្អូនគឺពណ៌ក្រហមឬក៏ពណ៌សបាទគឺជាលេខនាំសំណាងហើយនិងពណ៌នាំសំណាងបាទចឹងសូមបងប្អូនខមមិនលេខ858មួយទៅហើយនឹងស្លៀកពាក់សម្លៀកបំពាក់ពណ៌សឬពណ៌ក្រហមនៅថ្ងៃស្អែកដែលយើងប្រុងទៅចេញដំណើរទៅនិយាយសិកាឬក៏ទៅលក់ដូរឬក៏ធ្វើចំនួនជួញប្រែអ្វីគឺយើងស្លៀកពាក់ពណ៌ក្រហមឬក៏ពណ៌សហើយខមមិនលេខ858ដែលជាលេខនាំសំណាងលេខធ្វើឲ្យរាសីយើងកាន់តែមានពន្លឺភ្លឺថ្លាមេរធីតិចឈ្នះអស់មេសត្រូវទាំងពួងបាទចឹងសូមតាមដានស្ដាប់ដូចតទៅឆ្នាំខាលសម្រាប់បងប្អូនដែលកើតឆ្នាំខាលរាសីថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃសម្រាប់ថ្ងៃនេះលោកអ្នកមិនគួរចេញក្រៅផ្ទះទេប្រយ័ត្នមានក្រុមមនុស្សចាក់រុកឆ្កឹះឆ្កៀពីបញ្ហាអ្វីមួយធ្វើឲ្យរំខាននិងមានចំនួនវិវាទទាស់តែងគ្នាជាមួយស្ត្រីចាស់ហើយនឹងបង្កើនស្ត្រីថ្មីហើយគេបែរជាលួចសាយចំអកដាក់មកវិញអញ្ចឹងអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នមែនទែនសម្រាប់អ្នកដែលកើតឆ្នាំខាលក្នុងថ្ងៃនេះត្រូវប្រយ័ត្នចំពោះមនុស្សដែលគេចាក់រុកឆ្កឹះឆ្កៀឬក៏ពាក្យសម្ដីអ្វីមួយធ្វើឲ្យយើងមានបញ្ហាស្ត្រីចាស់មិនទាន់ដោះស្រាយស្ត្រីថ្មីក៏ថែមទៀតបាទគួរប្រយ័ត្នមែនទែនចំណែកកិច្ចការងារការប្រកបការងារទោះធ្វើអ្វីមួយក៏ដោយលោកអ្នកក៏បីមានការប្រយ័ត្នប្រយែងបន្តិចហើយត្រូវចងចាំថាទោះលោកអ្នកប្រកបកិច្ចការអ្វីក៏ដោយការបានឆ្លើយតបមកវិញនោះមិនជាទីគាប់ចិត្តប្រមាណទេក្នុងការងារដែលយើងបានធ្វើបែរថាយើងធ្វើខំប្រឹងណាស់តែលទ្ធផលបានវិញមិនសូវល្អទេក្នុងថ្ងៃហ្នឹងអញ្ចឹងយើងល្មមបានហើយការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរពេលព្រឹកមានភាពរកម្មរកុសច្រើនប៉ុន្តែថ្ងៃបន្តិចពេលព្រះអាទិត្យពេញអាកាសវាហាឧបទ្រពទាំងរៃទាំងពួងនិងវិនិច្ឆ័យជាអហោសកម្មអស់ហើយការធ្វើចំនួនជួញដូរពេញដៃពេញជើងឡើងវិញបាទពេលព្រឹកមិនសូវល្អទេតែបានពេលថ្ងៃអញ្ចឹងព្រលឹមឡើងយើងតំមកតំកឬក៏មុំមកច្រើនពេកយើងធ្វើទឹកមុខស្រស់ស្រាយដើម្បីទទួលនូវសេចក្តីសុខស្តីពេលថ្ងៃនឹងមានលៀបចូលមកវិញហើយ
ចំណែកបញ្ហាស្នេហាសម្ព័ន្ធស្នេហាប្រុសស្រីមានការប្រែប្រួលដូរផ្លាស់ព្រោះជួនត្រូវវាយគ្នាជួនទាស់តែងគ្នាបាទវាចានក្នុងរាវវាគង់តែប៉ះទង្គិចគ្នាទេគាត់ថាយើងចេះយោគយល់អត់ជាស្រ័យឲ្យគ្នាទៅវិញទៅមកទៅវាជារឿងល្អអានេះសម្រាប់អ្នកដែលកើតឆ្នាំខាលបាទជាចុងក្រោយនេះក៏សូមប្រតិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតនៅឆ្នាំខាលរិស័យមធ្យមនៅក្នុងវេលាឱកាសពេលនេះឲ្យបានសម្រេចនៅអ្វីៗដែលបងប្អូនបងប្រាថ្នាយ៉ាងណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាហើយកុំភ្លេច share វីដេអូនេះដាក់លេខ858និងស្លៀកពាក់ពណ៌ក្រហមឬពណ៌សដើម្បីជាពណ៌នាំសំណាងដូចតទៅបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំថោះរាសីនៅថ្ងៃស្អែកនេះគឺមិនឡើងហើយក៏មិនចុះដែរគឺមធ្យមបានរាសីមធ្យមចឹងបន្ថែមអំពីរាសីមធ្យមរបស់បងប្អូនទៀតគឺមានលេខសំណាងរបស់បងប្អូនគឺ399បាទហើយពណ៌សំណាងដែលធ្វើឲ្យយើងមានតិចជាអំណាចរដ្ឋីខ្លាំងក្លានោះគឺពណ៌លឿងបាទអញ្ចឹងសូមបងប្អូនដែលកើតនៅឆ្នាំថោះនៅថ្ងៃស្អែកនេះសូមខមមិនលេខ399ហើយសម្លៀកបំពាក់ដែលយើងស្លៀកពាក់នៅថ្ងៃស្អែកគឺពណ៌លឿងដើម្បីជាពណ៌ហុងស៊ុយកែប្រែពីមធ្យមទៅជាល្អខ្លាំងបាទដើម្បីជួយលើករាសីរបស់យើងនៅពេលដែលយើងធ្វើដំណើរទៅចរចាកិច្ចការអ្វីមួយដើម្បីជាទំនិញទិញលក់ឬក៏ទៅលក់ដីឡូឬក៏ទៅចរចាកុងត្រាអ្វីមួយគឺយើងត្រូវប្រើពណ៌លឿងបាទដើម្បីទៅនិយាយជាមួយគេបង្កើនរាសីរបស់យើងឲ្យបានរឹតតែល្អថែមទៀតចឹងសូមបងប្អូនរងចាំស្ដាប់ដូចតទៅបាទឆ្នាំថោះសម្រាប់បងប្អូនដែលកើតឆ្នាំថោះនៅក្នុងថ្ងៃនេះឆ្នាំថោះធាតុឈើពងមនុស្សស្រីរាសីថ្ងៃនេះគឺល្អមធ្យមបាទចំណែកការរស់នៅសប្តាហ៍ថ្ងៃនេះចំពោះថ្ងៃនេះដែរលោកអ្នកតើតែចង់ចាំថាមានមកហើយត្រូវតែមានត្រឡប់ទៅវិញហើយក៏ត្រឡប់មកវិញទៀតដោយនេះឃើញថាអ្វីៗមិនទៀងទាត់អានេះបើមានបញ្ហារឿងរ៉ាវត្រូវតស៊ូអត់ធ្មត់ទើបជាការល្អបំផុតចឹងមិនថាមានរឿងរ៉ាវអ្វីក៏ដោយល្អអាក្រក់យ៉ាងណាគួរតែចេះអត់ធ្មត់នឹងការងារឬក៏ខំមុតខំកសង្កត់ចិត្តបន្តិចទៅថ្ងៃនេះអាចនឹងមានបញ្ហាបើសិនណាជាយើងធ្វើការអ្វីមួយដោយមិនបានពិចារណាការងារប្រចាំថ្ងៃនៅថ្ងៃនេះការប្រកបការងារចូលប្រយ័ត្នប៉ះទង្គិចសម្ដីជាមួយនឹងក្រុមមនុស្សដែលនៅក្បែរខ្លួនចឹងមុនយើងនិយាយស្ដីឬក៏ធ្វើអ្វីមួយគួរតែប្រយ័ត្នប្រយែងមែនទែនចំពោះអ្នកក្បែរខ្លួនគេអាចនឹងយកសម្ដីយើងទៅប្រាប់អ្នកផ្សេងឬក៏អាចនឹងធ្វើឲ្យមានបញ្ហាដល់ខ្លួនយើងការធ្វើចំនួនជួញដូរប្រកបរបររកស៊ីលោកអ្នកជួបរឿងខ្វល់ខ្វាយច្រើនព្រោះតែការងារជួញដូរទីចិត្តឆ្ងាយមិនសូវសមប្រកបច្រើនអង្គុយស្ងាត់ឬដកដង្ហើមចោលច្រើនជាងការធ្វើដំណើរទៅជិតឆ្ងាយចូលប្រយ័ត្នក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយចំណែកបញ្ហាស្នេហាប្រុសស្រីមានការប្រែប្រួលផ្លាស់ប្ដូរព្រោះជួនផ្អែមល្ហែមជួនពាក់មុខយៈដាក់គ្នាបាទស្គាល់ថាបងប្អូនយើងយល់ពីដំណើរជីវិតរបស់យើងនៅក្នុងថ្ងៃនេះអញ្ចឹងគួរតែប្រយ័ត្នប្រយែងមែនតើចំពោះអ្នកដែលកើតឆ្នាំថោះជាចុងក្រោយនេះខ្ញុំបាទសូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំថោះរាសីមធ្យមនេះសូម share នៅវីដេអូនេះមួយដាក់លេខ399បាទដើម្បីជាលេខហុងស៊ុយយឹតយោងនៅរាសីរបស់យើងឲ្យកាន់តែល្អប្រសើរជាងអ្វីដែលយើងបានជួបបាទអញ្ចឹងមធ្យមអាចនឹងទៅជាល្អបាទហើយម្យ៉ាងទៀតកុំភ្លេចស្លៀកពាក់នៅព្រឹកថ្ងៃស្អែកនេះគឺពណ៌លឿងដើម្បីទៅសម្រេចកិច្ចការចរចានិយាយស្ដីទៅលើរឿងរ៉ាវអ្វីមួយនឹងបានសម្រេចដូចសេចក្តីប្រាថ្នាហើយបន្ទាប់អំពីឆ្នាំថោះនេះទៅយើងបន្តទៅឆ្នាំរោងបន្ថែមទៀតបាទសូមអរគុណច្រើនបាទសម្រាប់បងប្អូនដែលកើតឆ្នាំរោងនៅថ្ងៃស្អែកនេះរាសីឡើងខ្ពស់ត្រដែតតែម្ដងបាទប្រកបការងារអ្វីៗគឺបានសម្រេចដូចសេចក្តីប្រាថ្នាតែមុននឹងធ្វើអ្វីមួយយើងតែងតែមានលេខសំណាងនិងពណ៌សំណាងដើម្បីជាលេខហុងស៊ុយពណ៌មានអំណាចតិចជះបារមីគេមើលមកខ្លោបខ្លាចជាច្រើនបាទអញ្ចឹងលេខសំណាងរបស់បងប្អូនដែលកើតនៅឆ្នាំរោងថ្ងៃស្អែកនេះរាសីខ្ពស់គឺលេខ321បាទ
លេខ321ហើយពណ៌ដែលនាំសំណាងបន្ថែមទៀតនេះគឺពណ៌បៃតងទឹកប្រាក់ឬក៏ពណ៌លឿងបាទ3ពណ៌ហ្នឹងបងប្អូនអាចស្លៀកពាក់មួយណាក៏បានដែរបាទគឺគេមើលមកមានអំណាចទៅជះឈ្នះអស់មានសត្រូវទាំងពួងទាំងឡាយប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាហាស្ដីទៅកាន់អ្នកណាអ្នកនោះតែងតែក្រែងរឯងចិត្តនិងយល់ស្របទៅតាមគំនិតរបស់ខ្លួនបាទសូមរងចាំស្ដាប់ដូចតទៅឆ្នាំរោងមនុស្សប្រុសស្រីណាដែលកើតឆ្នាំរោងធាតុមាសពងទេវតាប្រុសថ្ងៃនេះដួងចិត្តរាសីឡើងខ្ពស់ត្រដែតតែម្ដងថ្ងៃនេះបើជួបផលវិបាកអ្វីគឺតែងតែមានក្រុមមនុស្សចូលមកត្រួសត្រាយចង្អុលបង្ហាញផ្លូវឲ្យដើរជៀសវាងឲ្យផុតពីភាពលំបាកទាំងពួងនោះដែរបាទការងាររាល់ថ្ងៃការរស់នៅរាល់ថ្ងៃបើសិនណាជាក្នុងថ្ងៃហ្នឹងអ្នកទាំងអស់គ្នាដែលកើតឆ្នាំរោងនឹងជួបបញ្ហាអ្វីក៏ដោយតែងតែមានអ្នកភូមិផងរបស់ជាមួយឬក៏បណ្ឌិតកវីណាមួយអាចនឹងជួយរំលែកទុក្ខឬក៏ចង្អុលបង្ហាញត្រួសត្រាយផ្លូវដើម្បីឲ្យបងប្អូនលោកអ្នកនឹងដោះស្រាយបានដោយស្រួលមិនមានបញ្ហាអ្វីធំដុំទេចំណែកការងារការប្រកបការងារលោកអ្នកមិនមានអ្វីចូលមករារាំងបិទបាំងឡើយម្ល៉េះហើយមានភាពរលូនល្អទៅមុខជានិច្ចបាទអាចនឹងតកែលើកតំណែងឬក៏អាចនឹងមានភាពរីកចម្រើនឡើងប្រាក់ខែឡើងអីចឹងទៅការងារនៅក្នុងថ្ងៃនេះណាការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរពេលនេះប្រៀបដូចជាភ្លៀងធ្លាក់មួយមេបាទនៅខែក្តៅវាចាញ់និយាយណាពេលភ្លៀងធ្លាក់មួយមេនៅខែក្តៅបានន័យថានៅពេលដែលដីកំពុងតែរាំងស្ងួតភ្លៀងធ្លាក់មួយមេមកគឺសើមរុក្ខជាតិលូតលាស់ដាំដុះបានច្រើនភោគផលហូរចូលហ្នឹងហើយព្រោះតែអាចកម្ចាត់រាល់ឧបទ្រពចង្រៃទាំងពួងឲ្យវិនាសជាអហោសកម្មអស់បាទអញ្ចឹងល្អមែនតើសម្រាប់ក្នុងថ្ងៃហ្នឹងអ្នកដែលកើតឆ្នាំរោងហើយលោកអ្នកអាចប្រកបមុខរបរពេញដៃពេញជើងឡើងវិញបានទៀតបាទការងារដែលយើងគម្រោងថានឹងធ្វើឬក៏យើងធ្វើហើយតែមិនទាន់ហើយយើងអាចធ្វើវាឲ្យចប់ទៅក្នុងថ្ងៃហ្នឹងបញ្ហាស្នេហាសម្ព័ន្ធស្នេហាកំឡោះក្រមុំបើលោកអ្នកពុំទាន់មានគូគប់អាចមានដំណឹងលេចលឺឬមិនដូច្នោះយ៉ាងហោចណាស់ក៏មានក្រុមមនុស្សចាប់អារម្មណ៍ផងដែរអញ្ចឹងសម្រាប់អ្នកដែលមិនទាន់មានគូគឺអាចនឹងដឹងដំណឹងថាមានគេចង់ចែកចៃឬក៏យើងទៅស្ដីដណ្ដឹងគេហើយតែគេមិនទាន់ឲ្យយោបល់មកវិញក៏យើងអាចមានដំណឹងថាល្អសម្រាប់យើងឲ្យចូលទៅម្ដងទៀតអញ្ចឹងទៅអានេះសម្រាប់អ្នកដែលអត់មានគូតែបើអ្នកមានគូហ្នឹងក៏មានភាពល្អល្អើនមានអារម្មណ៍ស្រស់ស្រាយជាមួយនឹងគូស្វាមីភរិយាហ្នឹងនេះសម្រាប់អ្នកដែលកើតឆ្នាំរោងបាទទីចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំរោងនៅថ្ងៃស្អែកនេះរាសីខ្ពស់ត្រដែតប្រកបការងារអ្វីៗឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះមួយដាក់លេខ321និងស្លៀកពាក់ពណ៌បៃតងទឹកប្រាក់និងពណ៌លឿងដើម្បីជាជោគជតារាសីនាំងើហេងបាទនាំងើហេងឲ្យកាន់តែមានអំណាចទៅជះបារមីឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងនៅក្នុងថ្ងៃស្អែកនេះបាទសូមអរគុណសូមជម្រាបលាសម្រាប់បងប្អូនដែលកើតនៅឆ្នាំម្សាញ់បាទនៅថ្ងៃស្អែកនេះគឺរាសីឡើងខ្ពស់ត្រដែតតែម្ដងបាទបូករួមជាមួយនឹងរាសីខ្ពស់នេះដែរក៏យើងមានលេខសំណាងដែលជាលេខតេជះមានฤทธิ์អំណាចឲ្យម្នាក់ផងខ្លោបខ្លាចបារមីចេស្តារបស់យើងបាទគឺលេខ429ចឹងសូមបងប្អូនដែលកើតឆ្នាំម្សាញ់សូមខមមិនលេខ429ហើយនឹងពណ៌តេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងគឺមានពណ៌មាសនិងពណ៌ខៀវបាទអញ្ចឹងមុននឹងចេញដំណើរទៅទីឋាននានាប្រកបការងារអ្វីៗសូមស្លៀកសម្លៀកបំពាក់ពណ៌មាសនិងពណ៌ខៀវដែលជាពណ៌បន្ថែមនៅរាសីមានតេជះឈ្នះអស់មេសត្រូវទាំងពួងអ្នកផងមើលមកគេគ្រប់កោតខ្លាចយើងនិយាយស្ដីទៅកណ្ដាណាម្នាក់គឺគេញញើតនឹងធ្វើតាមអ្វីដែលយើងបានប្រាប់អញ្ចឹងសូមរងចាំស្ដាប់ដូចតទៅបានឆ្នាំម្សាញ់សម្រាប់លោកអ្នកដែលកាត់ឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសថ្ងៃនេះដួងចិត្តរាសីរបស់លោកអ្នកខ្ពស់ត្រដែតតែម្ដងការរស់នៅប្រចាំថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទំនាក់ទំនងចរចាឬទាមទារអ្វីមួយក្រៅពីនេះផ្ដល់ផលល្អក្នុងការទំនាក់ទំនងការងារនិងរួមទាំងការគ្រប់គ្រងរឿងប្រាក់កាសផងគឺអាចចាប់ផ្ដើមអនុវត្តបានហើយចាប់ពីពេលនេះទៅ
ចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះយើងអាចធ្វើអ្វីក៏បានដែរបាទក្នុងការរស់នៅប្រចាំថ្ងៃហ្នឹងចំណែកការងារថ្ងៃនេះវិញការបំពេញការងារទោះតិចច្រើនក៏តែងតែមានភាពរលូនល្អគួរជាទីគាប់ចិត្តការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញគ្រាន់រស់បន្តវិញអាយកម្រៃទៀតសោតគ្រាន់ជាទីកក់ក្ដៅដែរបាទយើងមានទឹកមាត់លាបតិចហើយសម្រាប់អ្នកដែលកើតឆ្នាំម្សាញ់នៅក្នុងថ្ងៃនេះយើងអាចធម្មសាមញ្ញយើងលក់មិនសូវបានចូលដើមឬក៏ស្មើដើមតែថ្ងៃនេះយើងអាចមានចំណូលនឹងបានច្រើនជាងម្សាមញ្ញវិញអញ្ចឹងយើងមានសង្ឃឹមទៅមុខទៀតចំណុចបញ្ហាស្នេហារីឯគូស្រករប្តីប្រពន្ធនិងគូប្រុសស្រីមានភាពស្រស់ស្រាយប្រៀបដូចត្រីក្នុងទឹកបាទมันមានបញ្ហាអ្វីទេគឺឡុកល្អើនជាមួយគ្នាតែទោះបីជាយ៉ាងណាក៏គួរកុំចាប់កំហុសគ្នាដោយមិនដឹងមូលហេតុឬក៏រករឿងគ្នាទៅវិញទៅមកចង់ឈ្នះចាញ់គ្នាបន្តតែយើងចេះអាស្រ័យអធិស្ឋានឲ្យគ្នាទៅវិញទៅមកទើបការរស់នៅរបស់យើងនឹងប្រកបដោយក្តីសុខបាទនេះសម្រាប់អ្នកដែលកើតឆ្នាំម្សាញ់បាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនដែលកើតនៅឆ្នាំម្សាញ់រាសីខ្ពស់ត្រដែតនៅក្នុងវេលាឱកាសពេលនេះសូមកុំភ្លេច share នៅវីដេអូនេះដាក់លេខ429ហើយមុននឹងចេញដំណើរទៅទីឋាននានានៅព្រឹកថ្ងៃស្អែកនេះសូមស្លៀកសម្លៀកបំពាក់ពណ៌មាសនិងពណ៌ឬក៏ពណ៌ខៀវដើម្បីបង្ហាញពីរិទ្ធីទៅចេះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងមានអំណាចរិទ្ធីធ្វើឲ្យអ្នកដែលមើលមកយើងនឹងគឺខ្លោបខ្លាចអំណាចចេស្តារបស់យើងបានមួយកម្រិតទៀតទោះបីជាយើងនិយាយស្ដីការងារអ្វីៗគឺតែងតែបានសម្រេចដូចជាក្តីប៉ងប្រាថ្នាសូមធ្វើតាមអ្វីដែលខ្ញុំប្រាប់លោកអ្នកនឹងទទួលបានសមតាមបំណងដូចជាក្តីប្រាថ្នាបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមីរាសីនៅថ្ងៃស្អែកនេះគឺមិនល្អទេបាទគឺស្រត់ចុះយ៉ាងខ្លាំងតែម្ដងតែកុំបារម្ភអីជាមួយនឹងកលឹះដោះស្រាយនៅបញ្ហាផ្សេងសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមីនៅថ្ងៃស្អែកនេះគឺយើងមានលេខនាំសំណាងហើយនឹងអាវតេជះដែលយើងបានប្រើប្រាស់ទៅតាមក្បួនតម្រារបស់បុរាណអាចារ្យលោកបានចងក្រងទុកមកបាទអញ្ចឹងបងប្អូនដែលកើតឆ្នាំមមីថ្ងៃស្អែកនេះសូមខមមិនលេខ7 3ដងបាទខមមិនលេខ7 3ដងហើយពាក់អាវពណ៌តេជះគឺពណ៌ស្វាយបាទអាវយើងធម្មតាហ្នឹងបាទគាត់ថាគេហៅអាវតេជះដែលសារយើងពាក់ត្រូវទៅតាមក្បួនខ្នាតដែលបុរាណអាចារ្យលោកបានចងក្រងទុកមកបាទបានន័យថាលេខនាំសំណាងគឺធ្វើឲ្យពីគ្រោះមកជាលៀបបាទពីគ្រោះមកជាលៀបហើយអាវតេជះគឺពាក់ទៅឲ្យយើងមានពន្លឺដាក់ស្មីចែងចាំងពីអាក្រក់មកល្អវិញបាទពីរិស័យសុទ្ធចុះមកមធ្យមមុននឹងយើងនិយាយស្ដីទៅកាន់ការងារអ្វីមួយចុះកងត្រាមន្ត្រីរាជការដាក់ពាក្យឬក៏ធ្វើអ្វីមួយនោះគឺយើងត្រូវពាក់អាវពណ៌ស្វាយបាទហើយកុំភ្លេច comment លេខ7 3ដើមដើម្បីជាលេខនាំសំណាងនៅថ្ងៃស្អែកហើយពាក់អាវពណ៌ស្វាយមុននឹងចេញដំណើរទៅទីឋាននានានិយាយអ្វីមួយជាមួយនឹងដៃគូសហការកងត្រាឬក៏ទិញដូរលក់ចេញអីយ៉ាងណាសូមធ្វើតាមអ្វីដែលខ្ញុំប្រាប់ហើយនឹងសម្ដាប់ដូចតទៅបាទឆ្នាំមមីលោកអ្នកដែលកើតឆ្នាំមមីធាតុភ្លើងពងទេវតាស្រីដួងចិត្តរិស័យរបស់លោកអ្នកនៅក្នុងពេលនេះគឺស្រត់ចុះតែម្ដងការរស់នៅប្រចាំថ្ងៃនៅក្នុងពេលនេះទោះបីជាលោកអ្នកធ្វើអ្វីក៏ដោយឬក៏ខំប្រឹងធ្វើអ្វីមួយក៏ពុំបានឆ្លើយតបដោយក្តីប្រាថ្នាឡើយហើយម្យ៉ាងទៀតអ្នកដទៃគេចាំតែចាប់កំហុសនិងមើលបំណាំយើងជាច្រើនអញ្ចឹងគួរតែប្រយ័ត្នប្រយែងឲ្យមែនតើចំពោះកិច្ចការងារនៅក្នុងពេលនេះដែរឃើញថាតែងជួបបញ្ហាប្រទាំងប្រទះនិងបញ្ហាខ្លះមានការអស់បន្លាយពេលវេលានាំឲ្យធំចិត្តតិចតួចផងដែរអញ្ចឹងលោកអ្នកគួរតែមានការអត់ធ្មត់បន្តិចនៅក្នុងថ្ងៃនេះតទៅនឹងការងារការធ្វើចំនួនជួញដូរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញទោះជួញទីចិត្តឆ្ងាយមិនសូវបានផលប៉ុន្មានទេច្រើនតែខកបំណងហើយពិសេសគួរតែប្រុងប្រយ័ត្នខ្លាចមានចំនួនកាត់ឡើងវិវាទជាមួយនឹងអ្នកតូចអ្នកធំព្រោះកាលណាបើសិនណាជាយើងធ្វើចំនួនហ្នឹងឲ្យវាពីតូចទៅធំអាចនឹងមានបញ្ហាអញ្ចឹងគួរតែជៀសវាងការប្រកែកតមាត់តកជាមួយនឹងអ្នកដទៃបញ្ហាស្នេហាប្រុសស្រីមានដំណើរថយក្រោយនិងមិនងាយកាត់បញ្ហាចម្រូងចម្រាសណាស់បាទអញ្ចឹងអត់មានភាពរីកចម្រើនទេមានតែ
ការអន់ថយឬក៏មានវិវាទជាមួយគ្នាជំរងចម្រាស់បញ្ហាជាមួយគ្នាជានិច្ចនៅក្នុងថ្ងៃនេះអញ្ចឹងគួរតែរកវិធីសាស្ត្រដើម្បីដោះស្រាយមិននិយាយរកគ្នាឬក៏យើងទៅកន្លែងណាមួយឬក៏បបួលគ្នាទៅញ៉ាំអីទៅបង្កើតជាចំណងមិត្តភាពយល់យកគ្នាទៅវិញទៅមកទើបជាការប្រសើរបើមិនអញ្ចឹងទេនៅផ្ទះដេករៀងៗខ្លួនទៅក៏ជាការដោះស្រាយមួយយ៉ាងដែរបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យជាមង្គលដល់បងប្អូនដែលកើតឆ្នាំមមីរាសីមិនល្អនៅថ្ងៃស្អែកនេះសូមឲ្យជួបទៅនឹងលាភសំណាងមានងៅហេងកុំភ្លេច share វីដេអូនេះដាក់លេខ7 3ដងហើយមុននឹងចេញដំណើរពេលព្រឹកហ្នឹងសូមពាក់អាវដែលជះគឺអាវពណ៌ស្វាយដើម្បីជាអាវជាពណ៌នាំសំណាងដល់បងប្អូនធ្វើឲ្យពីគ្រោះមកជាលាភវិញនិយាយស្ដីទៅកាន់អ្នកភូមិផងរបងជាមួយឬក៏ទៅកាន់ទីឋាននានាចុះកុងត្រាទិញដូរលក់ចេញនឹងយ៉ាងណាគឺបានសម្រេចដោយសេចក្តីប្រាថ្នាដៃគូសហការរស៊ីជាមួយយើងឬក៏អ្នកដតីមើលមកយើងគឺមានអំណាចរដ្ឋាភិបាលខ្លាំងក្លាបាទបើថាយើង share វីដេអូនេះមួយដាក់លេខ7 3ដងបូករួមជាមួយនឹងអាវដេកចាស់ធ្វើឲ្យអ្នកដែលគេមើលមកយើងមកគឺមានឫទ្ធិអំណាចមានពន្លឺធ្វើឲ្យគេជឿទុកចិត្តស្លុងជាមួយនឹងសម្ដីរបស់យើងតែម្ដងបាទអញ្ចឹងសូមឲ្យបងប្អូនដែលកើតនៅឆ្នាំមមីនៅថ្ងៃស្អែកនេះប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមេរាសីនៅថ្ងៃស្អែកនេះគឺមិនឡើងហើយក៏មិនចុះដែរបាទគឺរាសីមធ្យមបាទបន្ថែមពីរាសីមធ្យមនេះដែរគឺមានលេខសំណាងសម្រាប់យត្តយោងបងប្អូនឲ្យពីមធ្យមទៅជាល្អនោះគឺលេខ1 3ដងបាទ111អញ្ចឹងសូមបងប្អូនដែលកើតនៅឆ្នាំមមេសូមខមមិនលេខ111នេះហើយនឹងពេលព្រឹកឡើងសូមពាក់អាវនៅពណ៌ទឹកក្រូចបាទមុននឹងចេញដំណើរទៅទីឋាននានាឬក៏និយាយកិច្ចការងារអ្វីមួយទិញដូរលក់ចេញឬក៏កុងត្រាក្រុមហ៊ុនឬក៏ដាក់ពាក្យប្រឡងមន្ត្រីរាជការអីហ្នឹងយ៉ាងណាសូមពាក់អាវពណ៌ទឹកក្រូចដើម្បីជាពណ៌ងៅហេងពណ៌អាវទៅចាស់ឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងធ្វើឲ្យអ្នកដែលជាដៃគូរបស់យើងឬក៏សមាជិកនៅក្នុងទីនោះមើលមកយើងមកមានឫទ្ធិអំណាចមានពន្លឺនិយាយស្ដីទៅកាន់អ្នកដតីគឺគេយល់ស្របយល់ព្រមនឹងធ្វើតាមអ្វីដែលយើងបានសន្នំពរគេនោះបាទអញ្ចឹងសូមកុំភ្លេច comment លេខ111ហើយនឹង share វីដេអូនេះទៅដាក់លេខ111នេះចេញទៅបាទសូមសម្ដាប់ដូចតទៅឆ្នាំមមេសម្រាប់លោកអ្នកដែលកាត់ឆ្នាំមមេធាតុមាសពងទេវតាសីរាសីថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃនៅក្នុងពេលនេះលោកអ្នកកើតឆ្នាំមមេដែលចូលខែនេះដួងចិត្តរាសីរបស់លោកអ្នកនៅល្អប្រសើរហើយទោះបីជាធ្វើអ្វីតែងតែជឿនលឿនទៅមុខសន្សំជានិច្ចបាទសម្រាប់ការងារប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរចំពោះដំណើរជីវិតរបស់លោកអ្នកងាយជួបបញ្ហាត្រូវគេវាយប្រហារដូច្នេះក៏បីប្រយ័ត្នប្រយែងការងារដោយមិនត្រូវធ្វើឲ្យមានកំហុសច្រើនឡើយបាទប្រយ័ត្នតិចទៅការធ្វើចំនួនជួញដូរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញជួបការលំបាកក្នុងការរកផលកម្រៃណាស់ឯការជួញដូរទីចិត្តឆ្ងាយទៀតសោតកើតមានភាពរកម្មរកុសច្រើនបញ្ហាស្នេហាប្រុសស្រីគឺតែងតែកើតមានជារឿងរកម្មរកុសចិត្តនិងពិសេសចង់ចាញ់ឈ្នះគ្នាបាទអញ្ចឹងយើងត្រូវចេះយល់ចិត្តគ្នាតិចទៅសម្រាប់ឆ្នាំមេថ្ងៃនេះគួរតែមានការប្រយ័ត្នប្រយែងឲ្យមែនតើបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យជាមង្គលដល់បងប្អូនដែលកើតនៅឆ្នាំមមេនេះសូមឲ្យប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share នៅវីដេអូនេះដាក់លេខ111ហើយមុននឹងចេញដំណើរទៅទីឋាននានាស្លៀកពាក់សម្លៀកបំពាក់ពណ៌ទឹកក្រូចបាទមុននឹងនិយាយស្ដីឬក៏ចុះកុងត្រាទិញដូរលក់ចេញនឹងយ៉ាងណាសូមពាក់អាវពណ៌ទឹកក្រូចសូមឲ្យប្រកបនៅសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំវោករាសីនៅថ្ងៃស្អែកនេះគឺមិនឡើងហើយក៏មិនចុះដែរបាទតែមិនជាអ្វីទេការងារសប្តាហ៍ថ្ងៃប្រកបទៅដោយរលូនបាទនៅថ្ងៃស្អែកហ្នឹងគឺដូចជាធម្មតាអញ្ចឹងបងប្អូនកុំភ្លេច comment លេខសំណាងរបស់យើងគឺលេខ859នៅក្នុង channel នេះហើយកុំភ្លេច share វីដេអូចេញទៅដាក់លេខ859
នៅពេលព្រឹកឡើងបងប្អូនមុននឹងចរចាញ់យាត្រាទៅទីឋាននានានិយាយស្ដីចរចាឬក៏កុងត្រាទិញដូរលក់ចេញនឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌លឿងឬពណ៌លឿងក្រមៅបាទពណ៌លឿងរាងក្រមៅអត់ដឹងថាពណ៌របៀបម៉េចទេបងប្អូនអាចពិចារណាដោយខ្លួនឯងទៅនេះជាបុរាណអាចារ្យលោកបានពោលថាពណ៌លឿងក្រមៅឬក៏ពណ៌លឿងចាស់អីអញ្ចឹងណាបាទលឿងចាស់យកតែមិនលឿងសុទ្ធទេអាចជាពណ៌ខ្លាញ់ក្តាមឬក៏ពណ៌យ៉ាងម៉េចយើងអត់ដឹងដែរលឿងក្រមៅហ្នឹងអញ្ចឹងបងប្អូនពាក់អាវលឿងក្រមៅហ្នឹងទៅដើម្បីជាពណ៌លើករាសីរបស់យើងពីមធ្យមទៅល្អធ្វើឲ្យបងប្អូនមានឫទ្ធិទៅជះឈ្នះអស់មេស្ត្រីទាំងឡាយទាំងពួងប្រកបទៅដោយភាពរុងរឿងល្បាញល្បីភាគីដែលនិយាយជាមួយយើងឬក៏អ្នកដតីមើលមកយើងគឺមើលមកដោយមានអំណាចមានពណ៌ស្រស់ឆើតឆាយធ្វើឲ្យគេយល់ព្រមទៅតាមសំណុំពររបស់យើងឬក៏ការកុងត្រាអ្វីមួយនឹងធ្វើឲ្យគេសម្រេចចិត្តលឿនយល់ព្រមជាមួយនឹងយើងតែម្ដងបាទអញ្ចឹងសូមបងប្អូនកុំភ្លេច comment លេខ859ហើយនឹងចេញដំណើរទៅណាទៅណីពាក់អាវពណ៌លឿងនៅព្រឹកថ្ងៃស្អែកនេះបាទលឿងក្រមៅអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅឆ្នាំវោកសម្រាប់លោកអ្នកដែលកើតឆ្នាំវោកធាតុដែកពងយៈប្រុសរិស័យថ្ងៃនេះល្អជាមធ្យមទាំងប្រុសស្រីនៅក្នុងថ្ងៃនេះលោកអ្នកមិនត្រូវយកខ្លួនបៀតបៀនក្រុមមនុស្សចាត់ប្រទេបាទឬមានកំណត់លុបលុនឡើយពីព្រោះថាគេងាយនាំទុកមកឲ្យជាងសពមួយដងបាទសម្រាប់ថ្ងៃនេះទោះបីជាមានអ្នកដតីមកសុំស្នាក់នៅអាស្រ័យឬក៏ជួយយកអាសាគេក៏គួរកុំឲ្យគេស្នាក់នៅអីបើសិនជាអាចឲ្យជាលុយកាក់ឬក៏ទិញរបស់របរឲ្យគេឲ្យចេញពីផ្ទះយ៉ាងទៅបាទហើយកុំឲ្យមានចិត្តលោភលន់ត្រូវធ្វើបុណ្យសន្សំកុសលឲ្យបានច្រើននៅក្នុងថ្ងៃនេះសម្រាប់អ្នកដែលកើតឆ្នាំវោកចំពោះការងារប្រចាំថ្ងៃក្នុងពេលនេះដែរការប្រកបការងារកុំសង្ឃឹមលើអ្នកដតីពេកពីព្រោះថាផលអាក្រក់ងាយកើតឡើងចំពោះខ្លួនឯងណាស់បាទយើងត្រូវឲ្យមានជំនាញចំណេះក្នុងខ្លួនកុំសូវសង្ឃឹមគេពេកក្នុងថ្ងៃហ្នឹងការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះវិញជួបការលំបាកក្នុងការរកផលចំណូលបន្តិចព្រោះតែមានការប្រជែងគ្នាហើយពិសេសប្រយ័ត្នមានចំនួនវិវាទណាមួយកាត់ឡើងត្រូវប្រឈមមុខនៅគ្រាខាងមុខបាទនៅពេលដែលយើងធ្វើអ្វីមួយក្នុងពេលហ្នឹងវាអាចនឹងមានបញ្ហាទាស់តែងប្រជែងខ្វែងគំនិតគ្នាឬក៏អ្នកដែលនៅជាមួយអ្នករស់ស៊ីជាមួយគ្នាហ្នឹងមានការប្រជែងចំណានឈ្នះនេះយើងអញ្ចឹងបើសិនជាមានរឿងហេតុនឹងកើតឡើងយើងត្រូវតមកតាមកឬក៏អត់ធ្មត់បន្តិចទៅកុំឲ្យវាមានបញ្ហាកើតឡើងទៅថ្ងៃមុខទៀតអញ្ចឹងណាបាទបញ្ហាស្នេហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការងារទាំងថ្នាក់នឹងក៏ជាក៏ងាយនឹងត្រូវដែរបាទនៅក្នុងពេលនេះសម្ព័ន្ធស្នេហាបានថាងាយងក់ងល់ក៏ងាយនឹងលួងត្រាប់ឆាប់ត្រូវដែរចំពោះបញ្ហាស្នេហាអញ្ចឹងបើមានការថ្នាក់គ្នាយ៉ាងណាយើងត្រូវចេះយកអធិស្ឋានគ្នាហើយក៏សម្រួលគ្នាតាមនឹងទៅនេះចំពោះអ្នកដែលកើតឆ្នាំវោកបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនគ្រប់គ្នាឲ្យបានសម្រេចនៅសេចក្តីប្រាថ្នារៀងខ្លួនសម្រាប់បងប្អូនដែលកើតឆ្នាំវោកមានរាសីមធ្យមសូមកុំភ្លេច share នៅវីដេអូនេះដាក់លេខ859ជាមួយនឹងការស្លៀកសម្លៀកបំពាក់ពណ៌លឿងក្រមៅនៅថ្ងៃស្អែកនេះមុននឹងចេញដំណើរទៅនិយាយការងារកុងត្រាឬក៏ទិញដូរលក់ចេញនឹងយ៉ាងណាសូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាបានបាទសម្រាប់បងប្អូនដែលកើតឆ្នាំរការាសីនៅថ្ងៃស្អែកនេះគឺត្រចះត្រចង់ខ្ពស់ត្រដែតតែម្ដងបាទប្រាថ្នាកិច្ចការងារអ្វីៗគឺបានសម្រេចដូចសេចក្តីប្រាថ្នាទៅណាមកណាអ្នកផងស្រឡាញ់អាណិតរាប់អានបន្ថែមពីរាសីនេះទៀតយើងមានលេខនាំសំណាងដែលជាលេខធ្វើឲ្យលោកអ្នកមានហុងស៊ុយកាន់តែល្អទៀតនោះគឺលេខ318បាទអញ្ចឹងសម្រាប់លោកអ្នកដែលកើតឆ្នាំរកានៅថ្ងៃស្អែកនេះកុំភ្លេច comment លេខ318ហើយ share វីដេអូនេះចេញទៅដាក់លេខ318ជាមួយនឹងពណ៌សំណាងដែលធ្វើឲ្យលោកអ្នកមានលទ្ធិទៅជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងនិយាយស្ដីទៅកាន់ទីឋាននានាធ្វើឲ្យអ្នកផងឬក៏ដៃគូរបស់យើងទុនចិត្តអាណិតស្រឡាញ់យើងគឺអាវពណ៌ខ្មៅបាទកុំភ្លេច
ផ្សាយឡើងគឺពាក់អាវពណ៌ខ្មៅទៅនិយាយការងារផ្សេងឬក៏កុងត្រាទិញចូលលក់ចេញនឹងយ៉ាងណាបន្ថែមពីលើរាសីរបស់យើងទៀតនោះគឺធ្វើឲ្យអ្នកដែលជាដៃគូសហការឬក៏ជាឈ្មួញរបស់យើងនោះមានការទុនចិត្តអាណិតស្រឡាញ់យល់ព្រមតាមសំណើរបស់យើងយ៉ាងឆាប់រហ័សដោយគ្មានសង្ស័យតែម្ដងបាទអញ្ចឹងសូមបងប្អូនរងចាំស្ដាប់ដូចតទៅឆ្នាំរកាចំពោះបងប្អូនដែលមានកើតឆ្នាំរកាធាតុដែកពងយៈប្រុសពិសេសថ្ងៃនេះខ្ពស់ទៅដែរតែម្ដងបាទសម្រាប់ការងាររស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះលោកអ្នកនឹងមានអំណាចដ៏លើសលប់ដោយសារប្រេងសំណាងហើយក៏មានគេជូនជាវត្ថុមានតម្លៃមិនធ្លាប់មានពីមុនមកជាមួយគ្នានេះដែរនឹងអាចคล้ายទៅជាមនុស្សដែលមានការស្ញប់ស្ញែងពីជនទូទៅបាទថ្ងៃហ្នឹងមានការភ្ញាក់ផ្អើលឡើងខ្លាំងចំពោះអ្នកដែលកើតឆ្នាំរកាអញ្ចឹងយើងរៀបខ្លួនរឹកពីអីសំរុំតិចទៅបាទឃើញលោកមាននរណាម្នាក់អភិជនឬក៏អ្នកមានឬក៏មិត្តភ័ក្តិបងប្អូនណាជូនអំណោយដែលយើងមិនធ្លាប់មានពីមុនមកបើជាអ្នកប្រកបរបររកស៊ីវិញទោះបីជួញដូរទីចិត្តឆ្ងាយក្តីមិនថាទីកន្លែងណាទេរមែងបានផលសំប្រកបទាំងអស់បាទអូខេធ្វើបានគ្រប់យ៉ាងក្នុងថ្ងៃនេះតែបញ្ហាស្នេហាគឺមានភាពផ្អែមល្ហែមមែនតើជាមួយគ្នាបាទអ្នកកាត់ឆ្នាំរកាថ្ងៃនេះគឺអូខេគ្រប់យ៉ាងតែម្ដងបាទជាចុងក្រោយនេះខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនដែលកើតឆ្នាំរកាមានរាសីខ្ពស់ត្រដែតនេះប្រកបការងារអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ313និងពេលព្រឹកឡើងមុននឹងនិយាយហាស្ដីចេញដំណើរទៅទីឋាននានាសូមកុំភ្លេចពាក់អាវពណ៌ខ្មៅដែលជាអាវដែលចាស់ឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងសូមឲ្យបងប្អូនប្រកបទៅដោយជោគជ័យមានសំណាងល្អពេញមួយថ្ងៃតែម្ដងបាទបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំចរិស័យនៅថ្ងៃស្អែកនេះគឺល្អមធ្យមមិនឡើងហើយក៏មិនចុះដែរជាមួយនឹងការប្រព្រឹត្តការងារធម្មតាទូទៅគឺប្រព្រឹត្តទៅដោយសពមួយដងអញ្ចឹងតែកុំភ័យអីយើងមានលេខហុងស៊ុយលេខនាំសំណាងជាមួយនឹងពណ៌អាវតេជះឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងធ្វើឲ្យលោកអ្នកពីមធ្យមទៅល្អបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំចរនៅថ្ងៃស្អែកនេះកុំភ្លេច comment លេខ557ដែលជាលេខនាំសំណាងធ្វើឲ្យលោកអ្នកពីគ្រោះមកលៀបវិញបាទជាមួយនឹងការធ្វើដំណើរទៅទីឋាននានាមុននឹងចេញដំណើរទៅទីណាទៅចរចាឬក៏ទិញចូលលក់ចេញកុងត្រាប្រឡងមន្ត្រីរាជការអីនឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ត្របែកព្រៃបាទពាក់អាវពណ៌ត្របែកព្រៃគឺជាអាវតេជះឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងកែប្រែវាសនារបស់បងប្អូនពីមធ្យមទៅជាល្អធ្វើឲ្យអ្នកផងឬក៏មេប្រយោគឬក៏ទិញចូលលក់ចេញភាគីម្ខាងទៀតនឹងមើលមកយើងដូចជាមេរទីតេជះមានសម្ដីវោហាស័ព្ទចរចាទៅកាន់អ្នកណាអ្នកនោះស្ដាប់បាទបរមជាមួយនឹងលេខសំណាងជាមួយនឹងអាវតេជះឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងផងអញ្ចឹងបងប្អូនកុំភ្លេច comment លេខ557ហើយ share វីដេអូនេះចេញទៅដាក់លេខ557បាទជាមួយនឹងអាវតេជះនេះយើងនិយាយទៅកាន់អ្នកណាអ្នកនោះក៏ធ្វើតាមអ្វីដែលយើងបានប្រាប់ឬក៏សនំពោហើយគេជឿទុកចិត្តដោយមិនស្ទាក់ស្ទើរឡើយអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅឆ្នាំចសម្រាប់បងប្អូនដែលកើតឆ្នាំចធាតុដីពងយៈស្រីនៅក្នុងថ្ងៃនេះដែររាសីរបស់លោកអ្នកល្អមធ្យមបាទឆ្នាំចគ្រាន់បើបន្តិចការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះសម្រាប់បរិសុទ្ធវិញលោកអ្នកជួបនៅលើកំណត់ផ្លូវមិនសូវល្អទេបាទគេថាជួបគ្រោះយាយីឬក៏ជួបឧបសគ្គច្រើននៅក្នុងផ្លូវជីវិតមិនកំណត់ផ្លូវយើងដើរណាគេថាយ៉ាងនិយាយពីផ្លូវជីវិតបាទនៅក្នុងថ្ងៃហ្នឹងបែរថាដំណើរជីវិតរបស់យើងពុំសូវជាល្អប្រហែលទេក្នុងការដែលយើងមានភាពស្មុគស្មាញឬក៏ចង់ចេញទៅណាអញ្ចឹងប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយมันមានអ្វីធ្ងន់ធ្ងរនាំឲ្យពិបាករហូតដោះស្រាយមិនចាញ់នោះទេបើបញ្ហាអីក៏ដោយកើតឡើងយើងត្រូវរកដំណោះស្រាយរកដល់ហេតុផលដែលកើតនោះឲ្យឃើញគឺយើងអាចដោះស្រាយចាញ់ហើយបាទมันជាបញ្ហាធំដុំទេចំណែកការងារវិញបាទនៅក្នុងថ្ងៃនេះបាទទោះបីជាធ្វើអ្វីក៏ដោយតើតើលោកអ្នកមានការអត់ធ្មត់បន្តិចពិសេសបរោះមានគ្រោះយាយីបាទគេហៅមានហុងស៊ុយមិនល្អអារម្មណ៍មិនល្អឬក៏យអូនដាក់អញ្ចឹង
នៅពេលដែលយើងធ្វើការងារអ្វីក៏ដោយវាតែងតែជួបបញ្ហាល្អនិងមិនល្អប៉ុន្តែគាត់ថានៅក្នុងថ្ងៃនេះវានឹងជួបផលអាក្រក់ច្រើនជាងរាល់ថ្ងៃបាទអញ្ចឹងយើងត្រូវមានការប្រយ័ត្នប្រយែងមែនតើបានដឹងហើយនោះសម្រាប់អ្នកដែលកើតឆ្នាំចនៅក្នុងថ្ងៃនេះចំនួនជួញដូរបណ្ដាប្រកបរបររកស៊ីជួញដូរវិញមានការលូតលាស់យឺតណាស់ហើយតតែខិតខំខ្លាំងទើបអាចរកផលកម្រៃធំបានគ្រាន់ចិញ្ចឹមជីវិតបើមិនចឹងទេរកព្រឹកខ្វះល្ងាចហើយត្រូវបំណងបោះមេស្រីហើយសម្រាប់អ្នកដែលមានគ្រួសារណាអ្នកដែលមានគ្រួសារហ្នឹងយើងផ្សេងទៅវិញទេបាទអញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងមែនតើខំខ្លាំងណាស់ទើបបានផលតែបានផលមកវិញនោះក៏បានវាតិចតួចពេកអញ្ចឹងយើងខំឲ្យខ្លាំងទៅបាទការព្យាយាមមិនអស់សង្ឃឹមទេសម្រាប់ថ្ងៃហ្នឹងសង្ឃឹមថាថ្ងៃស្អែកលោកអ្នកនឹងមានជីវិតល្អប្រសើរទៅវិញបញ្ហាស្នេហាកំឡោះក្រមុំក៏បីមានភាពតានតឹងរឹងមានះឬចង់យកឈ្នះចាញ់ដាក់ខ្លួនច្រើនពេកប្រយ័ត្នកើតចំនួនវិវាទឈានចូលដល់ការបែកបាក់បាទនៅក្នុងថ្ងៃនេះដែរសម្រាប់ឆ្នាំចបើមានភាពរកម្មរកុសឬមានបញ្ហាអ្វីមួយនៅក្នុងជីវិតគ្រួសារមិនថាអ្នកមានគ្រួសារកំឡោះក្រមុំមេម៉ាយចាស់ទុំអីទេបើសិនណាជាយើងយកតែភាពមានះរឹងតឹងចង់ចាញ់ចង់ឈ្នះដាក់ខ្លួនប្រកែកទាស់តែងគ្នាអាចឈានចូលទៅដល់ការបែកបាក់ទៀតអញ្ចឹងយើងគួរតែប្រយ័ត្ននិងចេះយោគយល់អធ្យាស្រ័យឲ្យគ្នាទើបជារឿងល្អបាទជាចុងក្រោយនេះខ្ញុំប្រកាសណាខ្ញុំបាទសូមសិទ្ធិពោជ័យសេរីសួស្តីជ័យយមង្គលដល់បងប្អូនប្រុសស្រីគ្រប់រូបឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាចំពោះអ្នកដែលកើតឆ្នាំចនេះកុំភ្លេច share វីដេអូនេះចេញទៅនៅថ្ងៃស្អែកគឺលេខ557ជាមួយនឹងពាក់អាវពណ៌ផ្កាត្របាច់ព្រៃមុននឹងចេញដំណើរទៅទីឋាននានាសូមកុំភ្លេចពាក់អាវនេះទៅដើម្បីជាការយោងរាសីរបស់យើងឲ្យមានវាសនាល្អឲ្យមានភាពជោគជ័យសេរីសួស្តីជ័យជាមង្គលនិយាយអ្វីប្រកបអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំកុលនៅថ្ងៃស្អែកនេះគឺរាសីមិនល្អទេបាទគឺស្រុតចុះតែម្ដងតែកុំបារម្ភអីជាមួយនឹងរាសីស្រុតចុះនេះគឺយើងមានលេខសំណាងដើម្បីយោងរាសីហ្នឹងកែប្រែពីគ្រោះទៅជាលាភវិញជាមួយនឹងពណ៌សំណាងដែលបរណាចារ្យបានចងក្រងទុកមកសម្រាប់ឲ្យបងប្អូនប្រព្រឹត្តធ្វើនៅកិច្ចការព្រមព្រៀងជាមួយនឹងការខមមិនលេខ168ហើយនឹង share វីដេអូនេះចេញទៅដាក់លេខ168លុះព្រឹកឡើងមុននឹងបងប្អូនចេញដំណើរយាត្រាទៅទីឋាននានានិយាយកិច្ចការងារអ្វីផ្សេងៗទាក់ទងជាមួយនឹងការលក់ចេញទិញចូលកុងត្រាឬក៏ប្រឡងចូលក្របខ័ណ្ឌមន្ត្រីរាជការអ្វីមួយនោះសូមកុំភ្លេចពាក់អាវពណ៌ស្វាយដែលជាអាវនាំហុងស៊ុយបាទជាអាវនាំហុងស៊ុយកែប្រែពីគ្រោះទៅជាលាភវិញបាទអញ្ចឹងសូមបងប្អូនរងចាំស្ដាប់ដូចតទៅឆ្នាំកុលបាទសម្រាប់លោកអ្នកដែលកើតឆ្នាំកុលនៅក្នុងថ្ងៃនេះឆ្នាំកុលធាតុទឹកពងមនុស្សស្រីថ្ងៃនេះដែររាសីស្រុតចុះយ៉ាងខ្លាំងតែម្ដងបាទមិនសូវជាល្អទេការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះលោកអ្នកអាចនឹងជួបរឿងខ្វល់ខ្វាយជាច្រើននិងប៉ះទង្គិចផ្លូវចិត្តបន្តិចបន្តួចក្រៅពីនេះសម្រាប់មនុស្សប្រុសនៅថ្ងៃនេះដែរហាមប៉ះពាល់ទៅលើបញ្ហាសុខភាពនិងបញ្ហាឧបទ្ទហេតុណាមួយបាទតកតងជាមួយនឹងការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះចំពោះមនុស្សប្រុសវិញត្រូវប្រយ័ត្នប្រយែងយ៉ាងមែនទែនទៅលើបញ្ហាសុខភាពហើយនិងបញ្ហាផ្សេងៗបើកើតមានឡើងយើងគួរតែប្រុងប្រយ័ត្នទៅយល់ល្អគួរនៅផ្ទះសម្រាប់មួយថ្ងៃទៅថ្ងៃនេះរាសីមិនល្អទេបើសិនជាអាចនៅបានអញ្ចឹងណាតែបើនៅបានយើងចង់ចេញក្រៅក៏គួរតែប្រយ័ត្នប្រយែងយ៉ាងមែនទែនចំពោះកិច្ចការងារប្រចាំថ្ងៃនៅក្នុងពេលនេះដែរចំពោះបុគ្គលិកកម្មករដែលបម្រើការងារនៅតាមបណ្ដាក្រសួងមន្ទីរក្រុមហ៊ុនឬរោងចក្រនានាមិនត្រូវបង្កចំនួនប្រកែកជាមួយចៅហ្វាយនាយឬថៅកែឡើយពំនោះអាចនឹងបាត់បង់តួនាទីនិងកន្លែងធ្វើការចាក់ជាពងខានបាទយើងជាកូនចៅគេយើងគួរអនុគេបន្តិចទៅហើយខំប្រឹងធ្វើការងារនៅអ្វីដែលមេដាក់ឲ្យហើយព្យាយាមកែលម្អនៅកំហុសរបស់ខ្លួនឲ្យបានច្រើនហើយស្ដាប់អ្នកដទៃបាទស្ដាប់អ្នកជំនាញខ្លួនឲ្យបានច្រើនទៅជាការល្អការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះវិញការរកចំណូលទោះបីមានភាពរលូនល្អទៅមុខក្តីតែយ៉ាងណាក៏កើតមានភាពរកម្មរកុសបន្តិចដែរហើយពិសេសលោកអ្នកឲ្យប្រយ័ត្នចំណូលតូចតាចម៉ោលហួសព្រោះរវល់តែស្រវាចាប់អាធំយើងកុំរំពឹងធំខ្លាំងពេក
តិចតួចអីចេះតែសំទៅនឹងហើយព្រោះវាជាដើមហេតុធ្វើឲ្យយើងបានរបស់ធំបើយើងមិនសំពីអាធំនឹងទេមិនសំពីអាតូចនឹងទេអាធំក៏អត់បានដែរអញ្ចឹងយើងគួរតែព្យាយាមដើម្បីប្រមូលអាតូចនឹងឲ្យបានច្រើនទើបបានអាធំមកវិញចំពោះបញ្ហាស្នេហាកំឡោះក្រមុំมันមានការលូតលាស់ទៅមុខទេគឺមានតែការថយក្រោយជាងបើយើងដឹងហើយយើងគួរតែបង្កើនភាពស្និទ្ធស្នាលឬក៏យកចិត្តគ្នាទៅវិញទៅមកបន្តិចទៅទើបជាការល្អនេះសម្រាប់អ្នកដែលកាត់ឆ្នាំវោកបើជាចុងក្រោយនេះខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនប្រុសស្រីដែលកើតឆ្នាំកុលមានរាសីមិនល្អនៅក្នុងថ្ងៃស្អែកនេះសូមកុំភ្លេច comment 168ហើយ share វីដេអូនេះចេញទៅដាក់លេខ168ហើយមុននឹងចេញដំណើរទៅទីឋាននានាសូមកុំភ្លេចពាក់អាវពណ៌ស្វាយដែលជាអាវពណ៌ដែលជះឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងធ្វើឲ្យអ្នកផងអាណិតស្រឡាញ់ចូលចិត្តជាមួយនឹងដៃគូឬក៏ភាគីម្ខាងទៀតគេយល់ស្របជាមួយនឹងអ្វីដែលយើងបានស្នើសុំឬក៏កុងត្រាជាមួយគេបានអញ្ចឹងសូមឲ្យបងប្អូនជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូនេះបាទសម្រាប់ឆ្នាំទាំង12ដែលខ្ញុំបានរៀបរាប់នៅខាងលើនេះគឺជាក្បួនបុរាណដែលគាត់បានចារទុកមកសម្រាប់ឲ្យកូនចៅជំនាន់ក្រោយអនុវត្តនិងធ្វើតាមអញ្ចឹងបើសិនណាជាបងប្អូនពុកម៉ែបងប្អូនទាំងអស់ដែលបានស្ដាប់ហើយមានឆ្នាំនៅក្នុងនោះដែរអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នកុំឲ្យមានការខាតបង់ឬក៏រងទុក្ខវេទនាអញ្ចឹងយើងត្រូវប្រយ័ត្នទៅដើម្បីឲ្យមានជោគជតារាសីថ្ងៃល្អសម្រាប់ខ្លួនយើងផងដែរអញ្ចឹងសម្រាប់ក្នុងវេលាឱកាសពេលដែរខ្ញុំសូមជូនពរសិរីសួស្តីជ័យមង្គលចូលមានគ្រប់ក្រុមគ្រួសារលៀបហូរចូលលៀបជោគជ័យសិរីសួស្តីកែឈ្មោះលបាញ់ល្បីចូលដល់គ្រប់ក្រុមគ្រួសារទាំងអស់គ្នាសូមជម្រាបលា